តាមរយៈសមាគមនឹងយើងបានចំណេះដឹងច្រើនដោយសារយើងបានចូលរៀនយើងបានដឹងពីការរបៀបរបបការរោស៊ីពីដើមមកខ្ញុំរោខ្ញុំចេះតែជីកទៅជីកមករោតាមធម្មតាដែលយើងចេះប៉ុណ្ណាប៉ុណ្ណឹងអញ្ចឹងណាដល់ពេលយើងបានចូលរៀនយើងបានដឹងទៅយើងបានចោះចងក្រងបន្តអញ្ចឹងមកឲ្យគេបានរៀនសូត្រជាមួយយើងឲ្យគេចេះដឹងថារបៀបរោស៊ីវារបៀបម៉េចរបៀបម៉េចអញ្ចឹងណានិយាយទៅពេលដែលខ្ញុំចូលសមាគមហ្នឹងគឺខ្ញុំបានជួយច្រើនត្រង់ថាពេលដែលយើងមានបញ្ហាជាមួយអាជ្ញាធរអញ្ចឹងយើងមានខាង idea ខ្ញុំច្រើនជួយគ្នាស្រោះគ្នាហ្មងនិយាយទៅណាខាង idea ខ្ញុំអញ្ចឹងដល់ពេលយើងមានបញ្ហាជាមួយអាជ្ញាធរគឺយើងមានខាងក្រុមការងាររបស់យើងជួយទាំងអស់គ្នាស្រោះគ្នាចាពីមុនមកយើងអត់ដែរដឹងពីរបៀបរបបដើម្បីយើងតវ៉ាជាមួយអាញាធោទេចេះតែលក់ទៅគេចង់ដេញក៏ដេញទៅក៏រើតាមតែគេអញ្ចឹងទៅនិយាយទៅដល់ពេលយើងមានចូលជាសមាគមហ្នឹងគឺបានសមាគមជួយនិយាយជួយចុះមកបង្រៀនឲ្យមានបញ្ហាគាត់ចុះទៅជួយដោះស្រាយឲ្យយើងចាជួយដោះស្រាយជួយនិយាយទៅគឺមានដំណោះស្រាយឲ្យយើងហ្មងណាអូការពិតបសសល្អមែនដល់ពេលខ្ញុំចូលសមាគមអញ្ចឹងទៅរៀនអំពីការធ្វើបានបសសចាដល់ពេលអញ្ចឹងខ្ញុំក៏បានទៅប្រាប់បងប្អូនយើងដែលនេះអត់ទាន់មានណោះប្រាប់តែឥឡូវធ្វើបន្តភូមិខ្ញុំទៅគ្រប់គ្នាចាបសសទៅគ្រប់គ្នាហើយវាមានអត្ថប្រយោជន៍ច្រើនពេលយើងឈឺជាអីយើងបង់ត្រឹម2ខែយើងអាចទៅពិនិត្យសុខភាពបានអញ្ចឹងណា